របបតបាញ់ខ្ទាស់ក្នុងសហគមន៍ជនរួមជាតិខ្មែរនៅខេត្តកៀនចាំងមានតាំងពីជាង 70ឆ្នាំមកម្លេះបច្ចុប្បន្នបណ្ដាស្ថាប័នគណៈផ្នែកតែងគប់ស្ទង់ជាមួយសមាគមនារីគ្រប់លំដាប់ថ្នាក់ផ្សព្វផ្សាយបើកថ្នាក់ផ្ទៃបង្រៀនរបបតបាញ់ខ្ទាស់បន្តការជំរុញមានមានកសិករមានការងារធ្វើបន្ថែមបង្កើនប្រភពចំណូលព្រមទាំងរួមចំណែកអភិរក្សនិងអភិវឌ្ឍរបបប្រពៃណី មុននេះពេលទំនេរពីកសិកម្មមេមីខ្មែរនៅឃុំទាំងឡាយក្នុងស្រុកចំរៀងតែងកាប់ពក់ឫស្សីដែលមានស្រាប់យកមកត្បាញធ្វើប្រដាប់ដាក់អីវ៉ាន់ឬឧបករណ៍កសិកម្មសម្រាប់លក់ឬដូរស្រូវជាមួយបងប្អូនក្នុងតំបន់សប្តាហ៍នេះប្រមូលផ្ដុំសំខាន់នៅឃុំបាងថាត់បងប្អូនផលិតទៅតាមលក្ខណៈគ្រួសារដើដល់ហ្នឹងមកកាបាក់អីនិយាយតង់ទៅយើងធ្វើស្រែធ្វើចំការហ្នឹងហើយដល់ dân tầm nế dân tầm ba anh tấu lộ đô cảnh ca ngay quay cục thư chẳng đáng tích đây là không bằng thật nếu sập ngay miền sai sập muôi cửa xa ban đã xa nâu một bò bị ní ní hai nấu hai bàn dân sna tàu thật ạ miền một ca nâng từ tua school nâu một bò bị ní nó khung dân ní ដើម្បីជំនួយអភិវឌ្ឍរបបត្បាញខ្ទាស់ប្រពៃណីផ្នែកសមត្ថកិច្ចខេត្តរួមជាមួយសមាគមនារីឃុំ បើកថ្នាក់បង្រៀនរបស់ឲ្យបងប្អូនព្រមទាំងបណ្ដាក់ទុនបំពាក់គ្រឿងម៉ាស៊ីនជួយឲ្យបងប្អូនស្ងប់ចិត្តពលកម្មផលិតបង្កើនប្រភពចំណូលកែលម្អជីវភាពគ្រួសារខ្ញុំនឹងតពរនារីបានស្នើឡើងទៅអ្នកមុខការនេះបានបើកនៅថ្នាក់បង្ហាញមុខរបរពីនេះពីមុនយើងថាមុខរបរពីនេះដល់ថ្ងៃក្រោយនេះមានថា គេមានធ្វើមុខរបរខ្លះយកចូលទៅលក់នៅក្រុមដែលគេបើកសាទំនាញហ្នឹងច្រើនធ្វើហាក់នោះហើយបានថាឃុំយើងស្នើបើកថ្នាក់បង្ហាញបងប្អូនយើងនៅធ្វើនៅមុខរបរផ្សេងៗទៀតហើយមួយទៀតក៏មានថ្នាក់មុខការនៅខេត្តនៅឃុំគេក៏បានបើកថ្នាក់ ហើយគេមានជួយដល់បងប្អូនយើងនៅឧបករណ៍ដូចជាម៉ាស៊ីនដាត់ត្រៀម៉ាស៊ីនបាត់ចកសប្តាហ៍ថ្ងៃខិតគីងយ៉ាងកំពុងបន្តការបើកថ្នាក់បង្រៀនរបស់ឲ្យបងប្អូនចលនាបងប្អូនបង្កើតបណ្ដាក្រុមផលិតព្រមទាំងអនុវត្តតាមបទពិសោធន៍បច្ចេកទេសសម្ដៅបង្កជញ្ជិញផលិតផលសម្បូរបែបអំពីមួយម៉ាក់និងគុណភាពខ្ពស់ ទន្ទឹមនោះគឺធានាច្រកចេញឲ្យផលិតផលដើម្បីបងប្អូនស្ងប់ចិត្តពង្រីកការផលិតអភិរក្សភូមិរបរឲ្យបានឋិតថេរយូរអង្វែង។